លោកណេនជាទីមេត្រីផ្អល់រឿងចិញ្ចៀននោមសំនាងលឹមតិចមេងចេញមកបកស្រាយចាចឹងដឹងថាតើចិញ្ចៀននេះពិតជានោមសំនាងហើយតិចមេងមានបំណងប៉ែវវាដើម្បីនោមសំនាងដែរឬទេនោះឥឡូវយើងតាមដានរឿងលំអត់ទាំងអស់គ្នា នរណាមិនល្បីរឿងចិញ្ចៀននាមសម្ដាងរបស់ម្ចាស់ពៀន Cambodian Idol ទាំង3រដូវកាលរបស់ការប្រកួតនេះខណៈដែលម្ចាស់ពៀនរដូវកាលទី1តារាចម្រៀងនីរតនានិងម្ចាស់ពៀនរដូវកាលទី2តារាចម្រៀងឈិនម៉ានិចព្រមទាំងតារាចម្រៀងលឹមតិចម៉េងដែលទៅនឹងបានពៀនថ្មីថ្មីនេះសុតតែពែកចិញ្ចៀន mold ដូចគ្នាតែមួយ ដោយសាររឿងនេះពិតជាគួរជួនខ្លាំងពេកតើធ្វើឲ្យមហាជនជាច្រើនផ្ទុះការចង់ដឹង២រឿងពិតនៃចិនចៀននេះជាចិនចៀនគេពាក់សម្គាល់ម្ចាស់ពៀនឬកោជាចិនចៀននាំសំណាងដោយពាក្យគេនិយាយពិតមែនយ៉ាងណាមិញតាមការបកស្រាយរបស់តារាចម្រៀងថ្មីថ្មោងរូបនេះបានលើកឡើងថា ចិនឈិននេះពាក់ជាង15ឆ្នាំទៅហើយដែលជាចិនឈិនតរមកពីលោកតាលោកយាយតាំងពីគាត់នៅមានជីវិតមកម្លេះដោយលឹមតិចម៉េងមិនមានបំណងទៅតែពាក់ទៅចូលរួមប្រកួត Cambodian Idol រដូវកាលទី4នេះឡើយគាត់បានបកស្រាយច្បាស់ច្បាស់ដោយចិនឈិនពាក់រហូតដល់15ឆ្នាំមកហើយមិនមែនតិចនោះទេ ចា៎ប្រិយមិត្តអោកគ្នាបន្តពីលេ3ថាចិញ្ចៀននេះជាចិញ្ចៀននោមសំណាងហើយលឹមតិចម៉េងមានបំណងចង់ពាក់ចិញ្ចៀននេះដើម្បីលើកពៀននោះឥឡូវនេះសមីខ្លួនគាត់ចេញមកបកស្រាយហើយដោយចិញ្ចៀនដែលមានតបងពលខ្មៅនេះគឺគាត់ពាក់ជាង15ឆ្នាំមកហើយគឺតទៅលោកតាលោកយាយមកម្លេះដែលជាកេរមរតកប្រចាំគ្រួសារមិនមែនជាចិញ្ចៀនដែលទើបតែពាក់នោះទេ នេះបានហៅថាពិតជាចិញ្ចៀននោមសំនាងមែនយើងឃើញម្ចាស់ពៀនដល់ទៅ3រូបហើយដែលពាក់ចិញ្ចៀនដូចគ្នាបែបនេះចាសអរគុណបងប្អូនទាំងអស់គ្នាតេតោងនៅ program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា